ក្រសួងសុខាភិបាលកម្ពុជាបានអនុញ្ញាតឲ្យវិស័យឯកជនអាចនាំចូលវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដែលត្រូវបានស្គាល់ដោយអង្គការសុខាភិបាលពិភពលោកចូលមកប្រទេសកម្ពុជា យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលកម្ពុជាចុះនៅថ្ងៃទី24ខែកក្កដាឆ្នាំ2021បានអនុញ្ញាតឲ្យគ្រិស្តានអារ៉ុននីហារ៉ុនអូសុនដែលទទួលបានការអនុញ្ញាតពីក្រសួងសុខាភិបាលអាចធ្វើការស្នើសុំនាំចូលវ៉ាក់សាំងបង្ការជំងឺ Covid-19 ដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោក សិក្ដីប្រកាសនេះមានគោលបំណងសំដៅទៅលើការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ក្រសួងសុខាភិបាលបានអនុញ្ញាតឲ្យគ្រឹះស្ថានឯកជនអាចធ្វើការស្នើសុំនាំចូលវ៉ាក់សាំងការពារជំងឺកូវីដ -19 ដែលត្រូវទៅទូទល់ស្គាល់ដោយអង្គការសុខភាពពិភពលោកនិងដើម្បីចាយចាយចាក់តាមទីកន្លែងផ្ដល់សេវាសុខាភិបាលឯកជនស្របច្បាប់ក្នុងក្របខណ្ឌទូតៀងប្រទេស ក្នុងលិខិតនេះក្រសួងសុខាភិបាលបានបញ្ជាក់ទៀតថាដើម្បីឲ្យវ៉ាក់សាំងនៅតែរសារបានប្រសិទ្ធភាពនិងគុណភាពខ្ពស់គឺតម្រូវឲ្យគ្រឹះស្ថានឯកជនដែលនាំចូលត្រូវប្រតិបត្តិស្របតាមស្តង់ដារបច្ចេកទេសនៅក្នុងការដឹកជញ្ជូនការថែរក្សាប្រុងទៀងការស្តុកវ៉ាក់សាំងបង្ការជំងឺកូវីដ -19 នៅក្នុងឃ្លាំងដើម្បីធានាបាននូវសុវត្ថិភាពនិងប្រសិទ្ធភាពខ្ពស់ អស្ចារ្យដោយបានជំរាបជូនខាងលើសូមគ្រឹះស្ថានឯកជននៅក្នុងប្រទេសទាំងអស់ដែលមានបំងនាំចូលវ៉ាក់សាំងកាពីជាមួយគូវីដ19ត្រូវរៀបចំឯកសារស្នើសុំនាំចូលតាមបែបបទបច្ចេកទេសរបស់ក្រសួងសុខាភិបាល